សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងធ្វើបង្អែមដែលមានរសជាតិឆ្ងាញ់មែនទែននៅពេលណាដែលយើងមានផ្លែឈើច្រើនគ្រប់មុខហើយយើងញ៉ាំអត់ទាន់គឺយើងអាចយកមកធ្វើបង្អែមនេះបានបង្អែមមួយមុខនេះគឺយើងអាចញ៉ាំក្តៅក៏បានត្រជាក់ក៏បានឬមួយក៏យើងទុកធ្វើជាការ៉េមញ៉ាំក៏បានដូចគ្នាចំពោះគ្រឿងផ្សំវិញមានដូចជាខ្ទិះដូងសាច់ដូងស្ករសទឹកហើយនិងផ្លែឈើផ្សេងៗតាមដែលបងប្អូនចូលចិត្តចាជាដំបូងគឺយើងត្រូវយកទឹកមកចាក់ចូលទៅក្នុងឆ្នាំងខ្ទិះដូងបន្ទាប់មកទៀតគឺយើងយកឆ្នាំងនោះទៅដាក់នៅលើភ្លើងហើយភ្លើងវិញគឺយើងប្រើភ្លើងធម្មតាបានហើយយើងត្រូវដាំទឹកខ្ទិះដូងនោះរហូតដល់វាពុះតបពីទឹកខ្ទិះដូងផាន់យើងពុះហើយគឺយើងចាក់គ្រាប់សណ្តែកចូលទៅហើយគ្រាប់សណ្តែកនោះគឺខ្ញុំបានស្ងោររួចហើយសណ្តែកដែលខ្ញុំប្រើអំបាញ់មិញហ្នឹងគឺជាប្រភេទសណ្តែកសៀងបងប្អូនអាចប្រើសណ្តែកបាយអីក៏បានដូចគ្នាបន្ទាប់មកទៀតគឺយើងចាក់សាច់ដូងចូលទៅរួចគឺយើងដាក់អំបិលបន្តិចចាទឹកដោះគោខាប់វិញគឺយើងប្រើ3ស្លាបព្រាបាយរួចហើយគឺយើងដាក់ស្ករសអញ្ចឹងពេលហ្នឹងគឺបងប្អូនអាចភ្លក់មើលបានបងប្អូនអាចថែមថយស្ករទៅតាមការចូលចិត្តផ្អែមរៀងខ្លួនណានៅពេលដែលទឹកនោះពុះហើយគឺបងប្អូនអាចពន្លត់ភ្លើងហើយលើកវាចុះបានហើយរួចហើយគឺយើងត្រូវទុកទឹកនោះឲ្យត្រជាក់បន្តិចសិនចាំយើងបកផ្លែឈើដាក់ចូលទៅអញ្ចឹងផ្លែឈើដែលខ្ញុំប្រើនេះមានដូចជាគ្រាប់មៀនស្វាយផ្លែចេកឬមួយក៏បងប្អូនអាចដាក់ថែមពោតទៀតក៏បានឬមួយក៏ត្រាវដលងអីថែមទៀតក៏បានដូចគ្នាពូផ្លែចេកវិញគឺយើងត្រូវកាត់ជាដុំតូចៗនៅពេលដែលយើងដាក់ផ្លែឈើចូលរួចរាល់ហើយគឺយើងអាចកូរច្របល់វាបន្ទាប់មកទៀតគឺយើងអាចយកវាទៅក្លាសេប្រហែលជា1ម៉ោងទៅហើយយើងអាចញ៉ាំបានហើយក្នុងករណីដែលយើងញ៉ាំអត់ទាន់ញ៉ាំអត់អស់គឺយើងអាចច្រកចូលទៅក្នុងថង់ឬមួយក៏ប្រអប់ធ្វើការ៉េមកីអាចទុកញ៉ាំពេលក្រោយទៀតបានចានេះបង្អែមផុនខ្ញុំគឺរួចរាល់ហើយគឺវាមានរសជាតិផ្អែមឆ្ងាញ់មែនតែនមានជាតិទឹកដោះគោមានជាតិខ្ទិះដូងនៅក្នុងនឹងរួមចូលគ្នាតែម្ដងចាសសូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាច comment នៅខាងក្រោមបានហើយកុំភ្លេចជួយ subscribe like និង share ផងអរគុណច្រើន